Yeah. បាទជំរាបសួរបងប្អូនអរគ្នា We now ate our the lunch, right? ឥឡូវនេះយើងបានញ៉ាំអាហារថ្ងៃត្រង់រួចរាល់ហើយ And we are trying to think about the New Testament. គេឥឡូវនេះយើងកំពុងតែព្យាយាមនឹកគិតអំពីព្រះបន្ទូលព្រះអង្គនៅក្នុងសិភៅសញ្ញាថ្មី As you knew, in the New Testament, there are many kinds of the lesson and the assurance of the salvation. ហើយនៅក្នុងសិភៅគម្ពីរសញ្ញាថ្មីហ្នឹងគឺមាននិយាយច្រើនតាក់ទងទៅនឹងសេចក្តីសង្គ្រោះ Okay, as you knew, New Testament consists of 4 parts, right? The one thing is the book of Gospel. ហើយនៅក្នុងព្រះបន្ទូលព្រះអង្គគឺមាន4ចំណុចដែលត្រូវនិយាយគឺហើយទីមួយគឺនិយាយតាក់ទងទៅនឹងដំណឹងល្អ And the story of the apostles. ហើយមួយទៀតនិយាយតាក់ទងទៅនឹងសាវករបស់ព្រះអង្គ And the last thing is the letter from the apostles. ហើយនិយាយមួយទៀតតាក់ទងទៅនឹងភាពបន្ទាប់ពីការជ្រើសរើសរបស់សាវក And last thing is purpose regarding 7-year tribulation. ហើយជាចុងក្រោយនោះគឺនិយាយតាក់ទងទៅនឹងគ្រារងទុក្ខ7ឆ្នាំ As for reference, Old Testament consists of 4 parts like that. ហើយនៅក្នុងគម្ពីរនោះគឺនិយាយតាក់ទងទៅនឹង4ចំណុចយ៉ាងហ្នឹងដែរ One thing is the books related to the law, like from the Genesis to Deuteronomy. It is called Torah. ហើយនៅក្នុងព្រះបន្ទូលព្រះអង្គដែលនិយាយតាក់ទងទៅនឹងដូចជាក្នុងសព្វសញ្ញាចាស់ហ្នឹងនិយាយតាក់ទងទៅនឹងអីគេTorah Yeah. From the Genesis to the Deuteronomy. គឺនិយាយពីគម្ពីរលោកុបាតរហូតដល់វិវរណៈ It was written by the Moses. ហើយសភៅមួយទៀតដែល5ចំណុចទៀតដែលត្រូវសរសេរដោយលោកម៉ូសេ And there are story of the Israelite from Judges to Second Chronicles. ហើយមួយទៀតនិយាយតាក់ទងទៅនឹងសភៅJoshua ហើយនឹង Judges and Joshua សភៅពួកចៅវាយរហូតដល់សភៅ First Samuel, Second Samuel, First Chronicle, Second Chronicle ហើយដល់សភៅចតុយកថា This the book of the story related to the story of the Israel. ហើយសភៅទាំងអស់នោះគឺនិយាយតាក់ទងអំពីជីវិតរបស់ជនជាតិអ៊ីស្រាអែល And also there are some the songs and the meditation. It is called from the Job to Ecclesiastic right ហើយមួយទៀតសភៅតាក់ទងទៅនឹងការដែលរំពឹងគិតព្រះបន្ទូលព្រះអង្គហើយនឹងបញ្ហាតាក់ទងទៅនឹងសុភាសិតគឺចេញពីគម្ពីរយោបសភៅយោបទំនុកដំកើងសុភាសិតនិងពួកចវាយ Right. And there are prophecy from such as Ezekiel, Daniel, and Hosea, and Malachi, something like that. ហើយតាក់ទងទៅនឹងពួកហោរាគឺមានអេសាយេរេមៀបារីទេវអេសេគៀលដានីយ៉ែលហូសេអញ្ចឹងទៅ Anyway, each Bible has own their purpose. ដូច្នេះយើងត្រូវដឹងថាព្រះបន្ទូលព្រះអង្គនឹងគឺមានគោល
គោលបំណងឬគោលដៅមួយ If we understand the true meaning of the each Bible, we can understand true meaning of the whole Bible to get to the will of God. បើយើងបានយល់អំពីគោលបំណងដែលព្រះបន្ទូលព្រះអង្គបានរៀបចំសម្រាប់យើងដឹងថាគោលបំណងព្រះអង្គគឺសម្រាប់យើងមកដើម្បីនឹងសង្គ្រោះដល់មនុស្សដែលបាត់បង់ដែលជាដំណឹងល្អរបស់ព្រះអង្គ As for the Moses law from the Genesis to Deuteronomy, there are story of origin of the human history and the corruption of human history and the Ten Commandments and tabernacles that stand for the way to go to heaven. ហើយមួយទៀតតកតងទៅនឹងការដែលនិយាយតកតងទៅនឹងពួកហោរ៉ាតកតងទៅនឹងហូសេពួកចវាយនឹងរស់បានណាសភើផ្សេងទៀតដែលនិយាយតកតងនឹងការដែលប្រាប់អំពីទំនាយ Okay. So through the Moses law we can find the shadow of the Jesus Christ and God's judgment, the way to go to heaven. ពីតាមរយៈជីវិតរបស់លោកម៉ូសេសក៏បានបង្ហាញអំពីផ្លូវអំពីមធ្យោបាយនៃការដែលប្រាប់អំពីព្រះគ្រីស្ទហើយនឹងការដែលនឹងទៅឋានសួគ៌ដែរ And through the story of the Israel we can know the God's providence and victorious Christian life or bad Christian life. ហើយតាមរយៈជីវិតជាគ្រីស្ទបរិស័ទរបស់ជនជាតិអ៊ីស្រាអែលក៏យើងអាចសិក្សាបានថាយើងអាចដឹងថាព្រះធ្វើការអស្ចារ្យយ៉ាងម៉េចសម្រាប់ពួកគាត់ហើយយើងដឹងថាតើព្រះបានគិតគង់សម្រាប់គាត់យ៉ាងម៉េចហើយក៏អាចដឹងថាតើពួកផងគេល្អយ៉ាងម៉េចហើយនឹងអាក្រក់យ៉ាងម៉េចដែរ You know, in the story of the Israel there is a King Saul and King Solomon and King David. King David stands for victorious Christian life and King Solomon and King Saul stand for bad Christian life, backsliding. តកតងទៅនឹងជីវិតរបស់គ្រីស្ទបរិស័ទនឹងជីវិតជនជាតិអ៊ីស្រាអែលនឹងគឺយើងដឹងតកតងទៅនឹងស្ដេចដូចជាស្ដេចសាឡូមោនហើយស្ដេចសាំសូលហើយនឹងស្ដេចដេវីតយើងដឹងថាស្ដេចសូលនិងសាឡូមោនយើងដឹងថាជីវិតជាគ្រីស្ទបរិស័ទរបស់គាត់មិនសូវល្អប៉ុន្តែសម្រាប់ដេវីតគឺជីវិតរបស់គ្រីស្ទបរិស័ទគាត់ពេលខ្លះល្អដែរ Because King Solomon was so arrogant and the King Saul and King Solomon was deceived by many kinds of the women. ហើយនឹងឲ្យថាទោះបីជាស្ដេចសូលយើងនឹងឲ្យថាគាត់គឺមានជីវិតជាគ្រីស្ទបរិស័ទដែលមិនល្អទេហើយសម្រាប់សាឡូមោនវិញគឺយើងនឹងឲ្យថាមានប្រពន្ធច្រើនដែលជាគ្រីស្ទបរិស័ទដែលមិនល្អដែលមានប្រពន្ធច្រើន So we cannot imitate their life. We should imitate King David because King David, even though King David committed crime 2 times, but his mind was always fixing on the words of God only. ទោះបីជាយើងគួរតែយើងយករំពឹងគិតអំពីស្ដេចដាវីតវិញដែលល្អប្រសើរទោះបីជាពេលខ្លះគាត់ធ្លាក់ទៅក្នុងសេចក្តីលបួង2 ដងក៏ដោយតែយើងដឹងថាគាត់តែងតែផ្ដោតទៅលើព្រះ He always tried to forgive enemies the mistake against him and he just tried to submit all his activity and commit all his activity to God and he always tried to be a good leader of the Israelite society. That's why he can be a good example for all born Christians. ហើយស្ដេចដាវីតយើងដឹងហើយថាគាត់តែងតែមានការអធ្យាស្រ័យទៅដល់សត្រូវរបស់គាត់តែងតែអត់ទោសទៅដល់សត្រូវរបស់គាត់ហើយគាត់តែងតែធ្វើសេចក្តីល្អផ្សេងសម្រាប់អ្នកដទៃហើយជាពិសេសគាត់ជាអ្នកដឹកគ្រប់គ្រងល្អហើយដូច្នេះយើងអាចដឹងថាគាត់គឺយើងត្រូវថាគាត់ជាគំរូមួយជាគ្រីស្ទបរិស័ទមួយដែលល្អផងដែរ And so through the law of the Moses we can find the way to go to heaven. We can find the God's rest for the unbeliever. And through the story of the Israel, we can find a way to be a good Christian. We can know how to be a bad Christian with their corruption.
ហើយតាមរយៈជីវិតរបស់លោកម៉ូសេយើងដឹងថាផ្លូវទៅឋានសួគ៌គឺយើងដឹងថាផ្លូវទៅឋានសួគ៌យ៉ាងណាហើយតាមរយៈជីវិតជាគ្រីស្ទបរិស័ទរបស់ជនជាតិអ៊ីស្រាអែលក៏យើងអាចដឹងថាតើគ្រីស្ទបរិស័ទយ៉ាងម៉េចល្អយ៉ាងម៉េចហើយនឹងអាក្រក់យ៉ាងម៉េចដែរដែលតកតូនទៅនឹងការដែលតកតូនទៅនឹងការដែលកោងកេងប្រវ័ញ្ចជាដើម And from the Job to Ecclesiastics, from the John to Ecclesiastics, we can know many kinds of the lesson from God. ហើយពីសិភៅយោបទំកើងសុភាសិតនិងពួកចៅវាយយើងអាចដឹងថាតកតងទៅនឹងសេចក្តីអប់រំជាច្រើនដែលមាននៅក្នុងព្រះបន្ទូល As for the John, as for the Job, we should suffer. We can suffer from the subject even though we are devout Christian. It's come from God's training, so we should endure to be a purified face to live for the glory of God. ហើយតាមរយៈជីវិតគ្រីស្ទបរិស័ទយោបយើងដឹងថាយោបទោះបីជាគាត់ម្នាក់គាត់គឺជាគ្រីស្ទបរិស័ទដែលមានការជួបទុក្ខលំបាកច្រើនប៉ុន្តែធ្វើឲ្យហើយយើងអាចរៀនពីគាត់អំពីជីវិតដែលមានការតស៊ូក្នុងភាពជាគ្រីស្ទបរិស័ទ Because even though Job was a good Christian, but he suffered from lots of difficulty like calamity of his family and calamity his property, and come from the Satan. God allowed the Satan to tempt Job to train him. So we should imitate Job's endurance. យើងដឹងថាជីវិតជាគ្រីស្ទបរិស័ទរបស់យោបទោះបីជាគាត់មានការស្មោះត្រង់គាត់មានសេចក្តីជំនឿរឹងមាំយ៉ាងណាក៏ដោយតែគាត់មានការបៀតបៀនគាត់មានការបាក់ទឹកចិត្តតាមរយៈក្រុមគ្រួសាររបស់គាត់តាមរយៈប្រពន្ធគាត់តាមរយៈមិត្តភ័ក្តិរបស់គាត់ហើយតាមរយៈអរិយសតាំងបានមកលបួងជីវិតរបស់គាត់ព្រះបានឲ្យអរិយសតាំងមកលបួងជីវិតរបស់គាត់ប៉ុន្តែយើងអាចរៀនបានថាជីវិតរបស់គាត់គឺមានសេចក្តីជំនឿមានការរឹងមាំហើយជាពិសេសយើងនឹងថាយោបគឺជាមនុស្សម្នាក់ដែលរឹងមាំ And especially some show us the God's comfort and God's wisdom and Christian's experience when they backslide, when they overcome, right? យើងដឹងហើយថាព្រះគឺព្រះអង្គមានការកំសាន្តចិត្តសម្រាប់យើងជាគ្រីស្ទបរិស័ទទោះបីជាយើងពេលខ្លះយើងបានបែរក្រោយចេញពីព្រះអង្គតែព្រះអង្គនៅតែកំសាន្តចិត្តយើង Through the Son we can be comforted by God. ដូចជាមានមនុស្សខ្លះបានត្រូវបានដឹកចេញពីព្រះអង្គ And what about the other book like the prophecy written in the Daniel, Ezekiel, and Isaiah, something like that? ចុះដូចជាសភៅផ្សេងទៀតដូចជាសភៅ Daniel, Hosea, Joel, Amos ជាដើម Most of the prophetic books tell us God's salvation and God's rest at the end of the world and the millennium kingdom. Most of the prophetic books follow us like that. ហើយយើងត្រូវដឹងថាព្រះគម្ពីរដែលតកតងទៅនឹងការសេចក្តីទំនាយនឹងភាគច្រើននិយាយតកតងទៅនឹងការដែលព្រះអង្គយាងមកតកតងទៅនឹងសេចក្តីសង្គ្រោះតកតងទៅនឹងការដែលការសោយរាជ1000ឆ្នាំការដែលព្រះអង្គបង្កើតផ្ទៃមេផែនដីថ្មីជាដើម Especially pagan story were prophesied on book of the Daniel from the Babylon Empire to the European Union at the end of the world. ហើយមួយទៀតសេចក្តីទំនាយមួយទៀតដែលបង្ហាញគឺតកតងទៅនឹងការដែលព្រះអង្គបានយាងមកហើយនឹងជាពិសេសសេចក្តីទំនាយប្រាប់ពីហេតុការណ៍ផ្សេងៗនៅលើពិភពលោកយ៉ាងហ្នឹង So now we are at the end of the world. When you read the book of the Daniel, there is a prophecy regarding European Union. European Union will be restored as a great kingdom from the Roman Empire. យើងដឹងថាឥឡូវនេះយើងកំពុងតែរស់នៅគ្រាចុងក្រោយហើយដែលយើងដឹងថាព្រះនឹងជិតយាងមកហើយមួយទៀតយើងត្រូវដឹងថានៅពេលដែលយើងអានព្រះគម្ពីរដល់យើងដឹងថាព្រះអង្គមានការទូទាយហើយជាពិសេសទាក់ទងទៅនឹងសហ
គមន៍អឺរ៉ុបដែលព្យាយាមគ្រប់គ្រងលើពិភពលោកយ៉ាងហ្នឹង European EU were united as a great kingdom against China and Russia, even though against the USA. Now Europe. ហើយទោះបីជាសហគមន៍សហភាពអឺរ៉ុបព្យាយាមយ៉ាងម៉េចក៏ដោយប៉ុន្តែអង់គ្លេសឬអាមេរិកព្យាយាមបានថាកំពុងតែព្យាយាមបង្កើតនៅបញ្ហាជាមួយនឹងប្រទេសចិនអីនឹងជាដើម So like this, in the Old Testament there are 4 books, and the book of the Moses, and the book of the prophecies, and the book of the experience, and the book of story of the Israel, like this. យើងត្រូវដឹងថានៅក្នុងព្រះបន្ទូលព្រះអង្គគឺមានតកតទៅនឹងសិភៅនិយាយតកតទៅនឹងការបង្កើតតកតទៅនឹងការដែលsorry okay yeah Moses books and prophetic books and the experience book, like from the Psalm to Ecclesiastes. សិភៅម៉ូសេសិភៅតកត Story of Israel. តកតនឹងសាច់ជីវប្រវត្តិរបស់អ៊ីស្រាអែល So through the book of the Moses we can find Jesus Christ. ហើយតាមរយៈសិភៅ the book of Moses តាមរយៈជីវិតម៉ូសេយើងអាចដឹងថាជាជីវិតគ្រីស្ទបរិស័ទជនជាតិអ៊ីស្រាអែល Story of the book of the story of Israel we can find good Christ's way and bad Christ's way. តាមរយៈជីវិតគ្រីស្ទបរិស័ទយើងអាចដឹងថាតើយើងអាចដឹងអំពីផ្លូវរបស់គ្រីស្ទបរិស័ទដែរ And through the book of the prophecy we can know the coming of Jesus Christ and the whole human history. ហើយតកតងទៅនឹងសិភៅទំនាយរបស់ពុទ្ធហោរាយើងអាចដឹងអំពីការដែលយាងមករបស់ព្រះគ្រីស្ទ And through the right, so I already told 4 kind of things, right? Yes. Okay, so you may refer to it, right? Yes. You may refer to it. Okay. យើងដឹងថាទោះបីជានៅក្នុងព្រះបន្ទូលព្រះអង្គយើងដឹងថាមាន4តាមរយៈសិភៅម៉ូសេយើងដឹងឃើញតកតងទៅនឹងប្រាប់អំពីព្រះគ្រីស្ទហើយតកតងទៅនឹងជីវិតគ្រីស្ទបរិស័ទហើយតកតងទៅនឹងសាច់រឿងរបស់លោកជនជាតិអ៊ីស្រាអែលហើយនឹងការដែលតកតងទៅនឹងការដែលព្រះគ្រីស្ទនឹងយាងមក Yole. Yeah. So at this time we just share the words of God regarding the right structure of the Old Testament at this Bible meditation. ហើយយើងព្យាយាមធ្វើទាំងអស់នឹងដើម្បីតកតទៅនឹងការផ្សាយដំណឹងល្អតកតទៅនឹងហេតុការណ៍4យ៉ាងនឹងដែលយើងទាំងអស់គ្នាត្រូវដឹង Later we will note the right structure of the New Testament. ហើយតបយើងត្រូវដឹងអំពីសិភៅនៅក្នុងសិភៅគម្ពីរសញ្ញាថ្មី Okay. អរគុណច្រើន Goodbye ជំរាបលា Yeah